ន់ត្រនឹងបងឲ្យខ្ចង់ក្តោបទឹកជន់ចង់ក្តោបទឹកជន់ត្រនឹងបងឲ្យខ្ចង់ក្តោបទឹកជន់ខ្ញុំញ៉ាំអូតាំងម៉ោង1យប់ចាម៉ោង2ទៅលុបទៀតអឺនេះពេលតំណាក់ទៅគូដែរថាយើងវាបានចាប់កូនស្រួបាទចុះយើងធ្វើការរងចាក់យ៉ាប់វេកអីយ៉ាប់យ៉ាប់វាអាអ្នកទៅទៀតនោះវាតែចាក់អូផ្សេងផ្សេងក្តាប់អូចិនស្ដីឲ្យគេធ្វើចិនស្រីឲ្យដែរចិនស្ដីThank you.
ដៅនឹងទៅពុយចាក់យកក្បាលគឺគិតមិនហ្នឹងណាចាគឺគិតមិនទៅគីឡូឬក៏អីគិតគីឡូមកហៅម៉ែចិត្តតាមដងហើយបៃតងគឺគាត់កំឡុងបានជួបស្នេហ៍បោកផាកុងថ្មីចាំឲ្យយត់មិនបើយើងអស់អត់មានដូចគេអីណាជឿដៃបដងហារតេអូខ្ញុំដែរស្ដាប់ទេខ្ញុំរៀងមើលតែរឿងអូមានចោដែរផ្ទះចោរណៃក្បែរមាត់កំពង់ស្រអែមអើយស្រស់ស្រីចោលអូយងអើយបងលុំម្ដងកន្លែងអង្គុយក្នុងស្នេហ៍មុនចោลาดเอาเรื่องเดือดมุ่งชีพูสนายหาลิ้งชีบนสร้างปีบอเปสมต้นเลเธอเชียงสองเสตูกเอ้ยตูกสมจูចំឡងនាំរូខ្ញុំដល់ត្រើយពំនីសូមអរគុណព្រះព្រំទេវតាអើយយីវាស្នាគុណណាស្នេហាខ្ញុំបងបងពុំងៀ